តើគ្រូពេទ្យរោគរោគវិនិច្ឆ័យជំងឺ Chlamydia តាមរបៀបណាឯកសារក្រសួងសុខាភិបាលសហរដ្ឋអាមេរិកបានឲ្យដឹងថាធ្វើបើកិច្ចការធ្វើរោគវិនិច្ឆ័យជាការងាររបស់គ្រូពេទ្យដែរក៏អ្នកជំងឺចាំបាច់យល់ដឹងបញ្ហាខ្លះៗរបស់ខ្លួនដែរហើយមានតែវិជ្ជាបណ្ឌិតនិងគិលានុបដ្ឋាយិការដ្ឋទេដែលអាចរោគរោគវិនិច្ឆ័យជំងឺនេះបានដោយធ្វើតេស្តនៅមន្ទីរពិសោធន៍ឯកសារបន្តថាពេលទៅដល់ពេទ្យវិជ្ជាបណ្ឌិតជំនាញនឹងសួរអ្នកជំងឺអំពីប្រវត្តិសុខភាពប្រវត្តិដំណើរនៃការរួមភេទដូចជាថាតើមានដៃគូច្រើនឬទេជាដើមភាគច្រើនគឺគ្រូពេទ្យធ្វើតេស្តដោយពិនិត្យទឹកនោមគៀត្រង់ម្ដុំកស្បូននិងទ្វារបញ្ចេញទឹកមូតយកទៅពិនិត្យជាពិសេសចំពោះស្ត្រីគឺតម្រូវឲ្យមានឆ្លោះពិនិត្យត្រគាកដោយហេតុថាអាចបណ្ដាលឲ្យមានបញ្ហាធ្ងន់ធ្ងរប៉ុន្តែអាចគ្មានចេញរោគសញ្ញាទេហើយមានការដាស់តឿនថាជាការល្អគួរតែឲ្យគ្រូពេទ្យធ្វើតេស្តម្ដងក្នុងមួយឆ្នាំបើសិនជាស្ត្រីស្ថិតក្នុងវ័យនិងក្នុងស្ថានភាពសកម្មក្នុងការរំរាក់ករណីខ្លះទៀតទាមទារឲ្យយកវត្ថុវិភាគពីកន្លែងដែលមានរលាកតំបន់នោះដូចជាយកពីម្ដុំកស្បូនឬពីអង្គជាតិបរោះដើម្បីរកមើលបាក់តេរីជួនកាលគេអាចយកទឹកនោមទៅពិនិត្យផងដែរតើអ្នកណាខ្លះដែលក៏បីឲ្យគ្រូពេទ្យធ្វើតេស្តរោគជំងឺ Chlamydia ការិយាល័យសុខភាពស្ត្រីនៃក្រសួងសុខាភិបាលអាមេរិកបានណែនាំថាស្ត្រីអាយុក្រោម25ឆ្នាំហើយដែលសកម្មខាងការរំភើបក៏បីធ្វើតេស្តមួយឆ្នាំម្ដងស្ត្រីអាយុលើស25ឆ្នាំក៏បីធ្វើតេស្តប្រសិនបើមានដៃគូថ្មីឬមានដៃគូស្នេហាផ្លូវភេទច្រើនរំភើបជាមួយអ្នកដែលធ្លាប់មានដៃគូផ្សេងមិនប្រើស្រោមអនាម័យក្នុងការរំភើបក្នុងទំនាក់ទំនងរបៀបជាមិនមែនប្តីមួយប្រពន្ធមួយលើពីនេះបើសិនជានៅទ្វារមាសមានរលាកមិនធម្មតាឈឺផ្សាក្នុងពេលបោះជើងតូចឬក៏មានរោគសញ្ញាណាមួយដោយការរៀបរាប់ខាងលើនោះក៏បីតែទៅពីគ្រោះជំងឺជាមួយវិជ្ជាបណ្ឌិតជំនាញទោះជាយ៉ាងណាក្តីនៅកម្ពុជាលោកវិជ្ជាបណ្ឌិតសំវណ្ណរិទ្ធផ្នែករោគស្ត្រីនៅភ្នំពេញបានមានប្រសាសន៍ថាអ្នកកើតជំងឺ Chlamydia គឺភាគច្រើនមិនសូវចូលសម្រាប់ពេទ្យទេគឺជានៅតាមទីពេទ្យរដ្ឋដូចជាមិនសូវមានច្រើនប្រហែលទេព្រោះជំងឺនេះមិនមែនជាជំងឺដែលយើងចាំបាច់ទៅគៀងពេទ្យទេណាវាគ្រាន់តែជាជំងឺមួយដែលពិគ្រោះហើយយើងអាចប្រើថ្នាំនៅញ៉ាំតាមផ្ទះបានណាលោកតើផលវិបាកយ៉ាងណាខ្លះប្រសិនបើមិនព្យាបាលជំងឺ Chlamydia ឯកសារពេទ្យនានាបានដឹងថាបើទោះបណ្តោយដោយមិនព្យាបាលនោះដំបៅរលាកនឹងបង្កភាពធ្ងន់ធ្ងរទៅដល់ការបន្តពូជនិងទៅដល់សុខភាពដតីដតីដោយលោកអ្នកនាងបានជ្រាបរួចមកហើយថាផលវិបាកអាក្រក់ដែលជំងឺ Chlamydia បង្កនោះគឺភាគច្រើនមានលក្ខណៈស្ងាត់ស្ងៀមចំពោះស្ត្រីបាក់តេរីនៃជំងឺ Chlamydia ច្រើនតែទៅបង្កដល់កោសិកានៃកស្បូនប្រសិនបើមិនព្យាបាលដំបៅរលាកនេះអាចរៀលទៅដល់ស្បូនទៅដល់ដៃស្បូនហើយនឹងបង្កឲ្យកើតជំងឺរលាកពាក់ព័ន្ធនឹងប្រគាកករណីនេះនៅសហរដ្ឋអាមេរិកកើតមានចំពោះស្ត្រីប្រមាណ 40% ដែលមិនបានព្យាបាលជំងឺ Chlamydia ហើយថាជំងឺរលាកពាក់ព័ន្ធនឹងប្រគាកនេះហើយដែលបង្កទី1ឱកាសនៅភាពគ្មានកូនគឺស្ត្រីមិនអាចមានផ្ទៃពោះទេទី2ជួនកាលបង្កឲ្យមានករណីហៅថាកូនក្រៅស្បូនហៅថាករណីកូនក្រៅស្បូននេះជាករណីគ្រោះថ្នាក់នាំឲ្យស្ត្រីនោះអាចស្លាប់បានទី3ឈឺចាប់រ៉ាំរ៉ៃនៅម្ដុំត្រគាកឯកសារពេទ្យបន្តថាបើមិនព្យាបាលជំងឺ Chlamydia ទេជំងឺនេះអាចបង្កឲ្យរលាកទៅដល់គ្រលៀនចំពោះមនុស្សដែលប្រព្រឹត្តស្នេហាគ្នាតាមរន្ធលាមកជាមួយបុគ្គលដែលមានជំងឺ Chlamydia នោះបាក់តេរីអាចបង្កឲ្យកើតរោគរលាកនៅចុងពោះវៀនធំដែលជាប់នឹងប្រដាប់បញ្ចេញលាមកម្យ៉ាងទៀតគេក៏អាចឃើញករណីដែលបាក់តេរីជំងឺនេះបណ្ដាលឲ្យកើតជំងឺ Chlamydia នៅបំពង់កផងដែរចំពោះមនុស្សដែលប្រព្រឹត្តការស្នេហាគ្នាតាមមាត់ឯកសារបានសង្កត់ធ្ងន់ថាមានលក្ខណៈពិសេសមួយចំពោះបុរសបើមិនព្យាបាលទេនោះជំងឺ Chlamydia នឹងអាចធ្វើឲ្យរលាកបង្ហូរទឹកនោមជួនកាលទៀតករណីរលាកនៃបុរសនោះរៀលដាល់ទៅបំពង់ដែលមានទឹកកាមបុរសដែលចេញពីពងស្វះទៀតផងហើយថារឿងនឹងអាចបណ្ដាលឲ្យមានការឈឺចាប់គ្រុនហើយនឹងភាពមិនអាចបង្ក
ឲ្យមានកូននោះផងបើចំពោះស្ត្រីមានផ្ទៃពោះហើយកើតជំងឺកាមរោគ Chlamydia នេះវិញគឺអាចនាំឈានទៅធ្វើឲ្យការឆ្លងទន្លេកើតកូនមិនគ្រប់ខារីឯទារកដែលកើតមកទៀតសោតដោយលោកអ្នកនាងធ្លាប់បានជ្រាបរួចមកហើយនោះគឺអាចរលាកភ្នែកក្រហមហើមត្របកភ្នែកអាចរលាកសួតដល់ចេញឲ្យដឹងក្នុងរវាង10ថ្ងៃដំបូងនៃអាយុទារកហើយរោគសញ្ញានៃការរលាកសួតគឺកាន់តែអាក្រក់ទៅដោយក្អកកាន់តែខ្លាំងនិងស្លាក់ឈាមតាមធម្មតាគេនឹងបានឃើញរោគសញ្ញានេះក្នុងរវាង3ទៅ6សប្តាហ៍បន្ទាប់ពីកំណើតទារកហើយករណីខាងលើនេះគឺគេព្យាបាលដោយប្រើថ្នាំប្រភេទអង់ទីប៊ីយោទិកក្នុងចំណោមជំងឺកាមរោគនានា Chlamydia ជាជំងឺកាមរោគមួយប្រភេទដែលឆ្លងរាលតាមរយៈការរួមភេទលោកវេជ្ជបណ្ឌិតមានជីវុនប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដសើស្បែកនឹងកាមរោគបានមានប្រសាសន៍ថាចំពោះឈ្មោះជំងឺនេះគឺខ្មែរយើងពុំមានការបកប្រែទេជំងឺកាមរោគដែលមានជាពិសេសនឹងគឺទី1ជំងឺប្រមាត់ទឹកបាយហើយហៅកូនូរីយ៉ាទី2ទៀតគឺជំងឺក្លាមីដាយើងមានបកប្រែមកហៅក្លាមីដាយ៉ាងណាតើហើយនឹងជំងឺស្វាយជំងឺទឹកបាយនេះហើយដែលយើងឃើញញឹកញាប់មកមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺនៅសហរដ្ឋអាមេរិក CDC បានឲ្យដឹងថាក្នុងមួយឆ្នាំនៅសហរដ្ឋអាមេរិកមានអ្នកជំងឺ Chlamydia ថ្មី73លានអ្នកឯកសារសុខភាព Healthwise របស់អាមេរិកបានឲ្យដឹងថាជំងឺនេះវាឆ្លងហើយคล้ายជាដំបៅនៅបំពង់បង្ហូរនោមរបស់បុរសហើយបើចំពោះស្ត្រីវាធ្វើឲ្យមានដំបៅនៅបំពង់បង្ហូរនោមស្ត្រីនិងនៅកស្បូនហើយអាចនាំឈានទៅប៉ះពាល់ដល់ប្រដាប់បន្តពូជរបស់ស្ត្រីទៀតផងបណ្ដាញទូរទស្សន៍ CBS បានផ្សាយថាប្រសិនបើព្យាបាលភ្លាមៗនោះជំងឺនេះមិនបង្កទៅរកការស្មុគស្មាញទេប៉ុន្តែបើសិនជាទុកចោលដោយមិនព្យាបាលវិញនោះអាចនឹងបង្កទៅដល់ករណីធ្ងន់ធ្ងរជាពិសេសចំពោះស្ត្រីហើយបើសិនជាករណីរាលដាលនោះគឺអាចធ្វើឲ្យកើតជាមានរលាកនៅផ្នែកពាក់ព័ន្ធនិងត្រគាកផងជំងឺរលាកដ៏សាហាវនេះអាចនឹងធ្វើឲ្យស្ត្រីមានការលំបាកនិងឈានទៅដល់ការមានផ្ទៃពោះឬក៏មិនអាចមានគភ៌កើតជាកូនបានឡើយឯកសារក្រសួងសុខាភិបាលអាមេរិកបានលើកឡើងថាស្ត្រីមានផ្ទៃពោះហើយដែលមានឆ្លងជំងឺ Chlamydia ផងនោះច្រើនតែចម្លងជំងឺនេះទៅទារកពីកំណើតប្រសិនបើទារកឆ្លងជំងឺនេះគឺអាចឲ្យទារកកើតចេញមកមានជំងឺភ្នែកក្រហមដែលភាសាអង់គ្លេសហៅថា conjunctivitis មកជាមួយផងឬក៏ទារកកើតចេញមកខ្វាក់ភ្នែកអាចមានបញ្ហាដទៃទៀតដែរដល់ទារកដូចជាជំងឺរលាកសួតជាដើមហើយដល់គ្រូពេទ្យតែងសង្កេតឃើញថាទារកទើបកើតហើយមានជំងឺរលាកសួតនេះគឺងាយអាចធ្វើឲ្យទារកដែលទើបប្រសូតមកនោះស្លាប់បានមូលហេតុនៃជំងឺ Chlamydia ឯកសារនានារបស់សុខាភិបាលអាមេរិកបានលើកឡើងថាជំងឺ Chlamydia ជាជំងឺកាមរោគដែលបង្កឡើងដោយបាក់តេរីប្រភេទឈ្មោះហៅថា Chlamydia trachomatis ហើយឆ្លងពីម្នាក់ទៅម្នាក់តាមរយៈទ្វារមាសរុនគូតឬបើតាមប្រសាសន៍របស់លោកស្រីវិជ្ជបណ្ឌិត Elizabeth Alderman នៃមន្ទីរពេទ្យMontefort នៅក្រុងញូវយ៉កគឺការឆ្លងជំងឺកាមរោគនោះមិនត្រឹមតែមកពីការប្រព្រឹត្តស្នេហាផ្លូវភេទតាមរបៀបធម្មតាប៉ុណ្ណោះទេគឺការស្នេហាតាមរយៈប្រមាថស្នេហាគ្នាគឺជាសារនាំឲ្យមានការរីករាលដាលកាមរោគផងដែរ These infections not from just the usual sexual intercourse that oral sex is a method of spread also ហើយសត្រីមួយទីពោះអាចចម្លងជំងឺនេះទៅដល់ទារកក្នុងផ្ទៃនៅសហរដ្ឋអាមេរិកក្នុងមួយឆ្នាំមានប្រមាណ2លាន8សែននាក់ឆ្លងជំងឺ Chlamydia ស្ត្រីជាញឹកញាប់ណាស់កើតជំងឺកាមរោគនេះម្ដងហើយម្ដងទៀតប្រសិនជាបុរសដែលជាដៃគូស្នេហាផ្លូវភេទរបស់ខ្លួនមិនព្យាបាលជំងឺនេះទេការកើតជំងឺម្ដងហើយម្ដងទៀតនេះអាចនាំបណ្ដាលឲ្យស្ត្រីប្រឈមមុខនឹងករណីស្មុគស្មាញធ្ងន់ធ្ងរទាក់ទងនឹងការបង្កើតកូនក្នុងនេះមានករណី
ធ្វើឲ្យស្ត្រីមិនអាចមានកូនសោះតែម្ដងអំពីរោគសញ្ញានៃជំងឺ Chlamydia ឯកសាររបស់ក្រសួងសុខាភិបាលអាមេរិកបានលើកឡើងថា Chlamydia ជាជំងឺកាមរោគស្ងាត់ស្ងៀមដោយហេតុថា 75% នៃស្ត្រីដែលកើតជំងឺនេះហើយនឹងយ៉ាងហោចពាក់កណ្ដាលនៃបុរសដែលមានជំងឺនេះគ្មានចេញរោគសញ្ញាទេប៉ុន្តែប្រសិនបើចេញរោគសញ្ញាគឺចេញនៅក្នុងរវាង1ទៅ3សប្តាហ៍បន្ទាប់ពីការរំភើបបើសិនជាមានរោគសញ្ញាវិញគឺរួមមានចេញសភាពខុសធម្មតានៅទ្វារមាសឬក៏មានអារម្មណ៍ហាក់ក្តៅផ្សានៅពេលបត់ជើងតូចជាញឹកញាប់គេរកមិនឃើញរោគសញ្ញាទេហើយអ្នកជំងឺក៏មិនជួយព្យាបាលដែរលុះណាតែមានករណីស្មុគស្មាញឡើងទើបគេស្ទុះស្ទាទៅពេទ្យយ៉ាងនេះហើយបានជាមានការដាស់តឿនពីគ្រូពេទ្យថាទាំងដៃគូបុរសនិងទាំងដៃគូស្ត្រីសូមរួសរាន់ទៅពីគ្រោះជាមួយនឹងគ្រូពេទ្យប្រសិនបើសង្ស័យដល់ជំងឺនេះហើយក៏សាបានឲ្យដឹងថាដំបូងឡើយជំងឺនេះវាទៅបង្កនៅម្ដុំកស្បូននិងទ្វារបញ្ចេញទឹកមូលទោះជាវារៀលពីកស្បូនទៅទ្វារបញ្ចេញទឹកមូលនិងដៃស្បូនប្តីស្ត្រីខ្លះក៏អាចគ្មានចេញសញ្ញាឬរោគសញ្ញាឲ្យដឹងទេតែបើសិនជាមានរោគសញ្ញាវិញគឺស្ត្រីអ្នកជំងឺឈឺចុកចាប់នៅម្ដុំពោះផ្នែកខាងក្រោមឈឺនៅម្ដុំខ្នងផ្នែកខាងក្រោមការរកកលក្អួតចង្អោគ្រុនឈឺចាប់នៅពេលរំភើបហើយនឹងចេញឈាមផងនៅចន្លោះពេលមានរដូវចំពោះបរោះបើមានចេញជារោគសញ្ញានោះអាចចេញពីអង្គជាតិបរោះនឹងមានអារម្មណ៍ហាក់ក្តៅផ្សានៅពេលបត់ជើងតូចហើយទឹកនោមល្អបរោះអាចមានរលាកហើយរមាស់ផងនៅផ្នែកខាងចុងនៃអង្គជាតិឬហើមនៅពងអង្គជាតិឬហើមម្ដុំនោះទាំងអស់តែម្ដងមិនតែប៉ុណ្ណោះបាក់តេរីក៏អាចបង្កជំងឺនៅបំពង់កក្រោយពីមានការរួមរាក់តាមមាត់ជាមួយអ្នកដែលមានជំងឺ Chlamydia យ៉ាងនេះហើយបានជាលោកវេជ្ជបណ្ឌិត John Douglas នៃមជ្ឈមណ្ឌល CDC បានមានប្រសាសន៍ថារកការកើតជំងឺនេះតែតែមានការស្មុគស្មាញធ្ងន់ធ្ងរពាក់ព័ន្ធគ្នា All of these infections have significant complications associated with them. ទោះបីជាមានរោគសញ្ញាឬគ្មានរោគសញ្ញាក៏ដោយគេបានដឹងថាជំងឺ Chlamydia អាចឆ្លងពីមនុស្សម្នាក់ទៅដៃគូរួមរស់របស់ខ្លួនផងដែរលោកអ្នកនាងជាទីមេត្រីចំពោះជំងឺកាមរោគ Chlamydia តើគេបង្ការដោយវិធីណាឯកសារក្រសួងសុខាភិបាលអាមេរិកបានឲ្យដឹងថាមានករណីច្រើនដែលបុគ្គលម្នាក់ៗក៏បីដឹងនិងអនុវត្តដើម្បីឲ្យកម្រិតគ្រោះថ្នាក់មានតិចបំផុតកុំឲ្យកើតជំងឺកាមរោគនេះឬក៏ជំងឺកាមរោគនានានោះគឺគប្បីតមមិនត្រូវប្រព្រឹត្តស្នេហាផ្លូវភេទឬមិនត្រូវប្រព្រឹត្តស្នេហាតាមផ្លូវទ្វានេះតាមរន្ធគូតឬក៏តាមមាត់នោះឡើយរក្សាភាពស្មោះត្រង់នោះគឺមិនត្រូវមានទំនាក់ទំនងស្នេហាផ្លូវភេទជាមួយដៃគូដែលបានត្រូវគ្រូពេទ្យធ្វើតេស្តរកឃើញថាមានកើតជំងឺ Chlamydia រួចនោះឡើយមិនឲ្យមានឆ្លងជាវិធីដែលកាត់បន្ថយលទ្ធភាពឆ្លងនោះគឺត្រូវស្មោះត្រង់ទៅវិញទៅមករវាងគ្នាជាដៃគូទាំងសងខាងដោយមិនមែនស្មោះត្រង់តែម្ខាងនោះឡើយគឺស្នេហាដៃគូម្នាក់ទល់នឹងម្នាក់ប្រើស្រោមអនាម័យព្រោះថាស្រោមអនាម័យអាចធ្វើឲ្យលទ្ធភាពឆ្លងជំងឺ Chlamydia ចុះទៀតការការពារខ្លួនឯងដោយប្រើស្រោមអនាម័យនៅគ្រប់ពេលដែលប្រព្រឹត្តស្នេហាតាមទ្វារមាសរន្ធគូតឬក៏តាមមាត់នោះគឺអ្នកឯកទេសបានបញ្ជាក់ថាបើតាមទ្វារមាសគឺប្រើស្រោមអនាម័យសម្រាប់បុរសឬក៏ស្រោមអនាម័យសម្រាប់ស្ត្រីបើតាមរន្ធគូតត្រូវប្រើប្រដាប់ការពារហៅថាជាភាសាអង់គ្លេស Dental Dam ដែលធ្វើអំពីជ័រផ្លាស្ទិកសម្រាប់ដាក់នៅរន្ធគូតឬដាក់នៅទ្វារមាសមុននឹងចាប់ផ្ដើមអនុវត្តសែបសន្ធិវៈហើយប្រើប្រដាប់ការពារទាំងនោះដោយត្រឹមត្រូវជាទីបំផុតឯកសារបន្តថាក៏បីយល់ដឹងថាវិធីខ្លះដែលសម្រាប់ការពន្យាកំណើតដូចជាថ្នាំគ្រាប់សម្រាប់ពន្យាកំណើតការចាក់ថ្នាំការពារកុំឲ្យមានកូនពាក់កងចងស្បូនជាដើមឡាក់និងមិនការពារមិនឲ្យឆ្លងជំងឺកាមរោគនោះឡើយពិភាក្សាជាមួយដៃគូអំពីជំងឺកាមរោគនិងការប្រើប្រាស់ស្រោមអនាម័យរៀបរាប់ប្រាប់វិជ្ជបណ្ឌិតដោយស្មោះត្រង់ប្រាប់គិលានុបដ្ឋាកដោយស្មោះត្រង់ប្រាប់ដៃគូស្នេហា
ដោយស្មោះត្រង់អំពីជំងឺកាមរោគដែលបានឆ្លងបណ្ដាញទូរទស្សន៍ CBS បានផ្សាយថាផ្អែកតាមមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺនៅអាមេរិក CDC ឧទាហរណ៍សំខាន់ចំពោះស្ត្រីវ័យក្មេងដែលសកម្មខាងរួមភេទគឺត្រូវតែធ្វើតេស្តជំងឺរៀងរាល់ឆ្នាំ Important exam for sexually active young women is the annual Chlamydia screening យោងតាមឯកសាររបស់ Web Medicine ខែកក្កដាឆ្នាំ2007គឺមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺ CDC បានដឹងថានៅអាមេរិកមនុស្សប្រមាណជាង2លាននាក់មានឆ្លងជំងឺ Chlamydia និង25ម៉ឺននាក់ឆ្លងជំងឺប្រមេះហើយអត្រា prevalence អ្នកឆ្លងជំងឺ Chlamydia ក្នុងចំណោមបុរសនិងស្ត្រីគឺមានប្រហាក់ប្រហែលគ្នាកាលក្នុងឆ្នាំ2006 CDC បានទទួលរបាយការណ៍ថាមានអ្នកកើតជំងឺ Chlamydia ចំនួនជាង1លាននាក់ CDC បានស្នើថាការរកមើលជំងឺ Chlamydia ក៏បីធ្វើរៀងរាល់ឆ្នាំចំពោះស្ត្រីដែលមានវ័យច្រើនដែលអាចប្រឈមនឹងការឆ្លងជំងឺកាមរោគដូចជាមានដៃគូថ្មីឬមានដៃគូច្រើនជាដើមក៏ជាបញ្ហាសំខាន់បណ្ដាញទូរទស្សន៍បានបន្តថាបាក់តេរីនៃជំងឺ Chlamydia អាចបង្ករោគនៅត្រគាកបើសិនជាមិនព្យាបាលទេ Chlamydia a bacterial infection that can cause sterility and pelvic pain if untreated តើព្យាបាលជំងឺ Chlamydia តាមវិធីណាលោកវិជ្ជាបណ្ឌិតសោមវណ្ណរិទ្ធផ្នែកជំងឺស្ត្រីនៅមន្ទីរពេទ្យមួយនៅក្រុងភ្នំពេញបានមានប្រសាសន៍ថាជំងឺនេះគឺអាចព្យាបាលនៅផ្ទះបានជំងឺនេះវាគាត់តែជាជំងឺមួយដែលពិគ្រោះហើយយើងអាចប្រើថ្នាំនៅញ៉ាំតាមផ្ទះបានហ្នឹងឯកសាររបស់ Healthwise បានបង្ហាញគឺតែប្រើឱសថប្រភេទ Antibiotic ឬ Antibiotic ដើម្បីព្យាបាលជំងឺ Chlamydia ហើយដៃគូទាំងបរោះទាំងដៃគូស្ត្រីត្រូវតែព្យាបាលដើម្បីកុំឲ្យជំងឺនេះឆ្លងសាចុះសាឡើងអ្នកឯកទេសបានបញ្ជាក់ឲ្យដឹងថាព្យាបាលជំងឺនេះបានជាហើយមិនមែនមានន័យថាបុគ្គលនោះមិនឆ្លងជំងឺ Chlamydia ម្ដងទៀតនោះទេបើសិនជាដៃគូស្នេហាផ្លូវភេទមិនព្យាបាលទេនោះបើដៃគូផ្លូវភេទមិនព្យាបាលទេនោះបុគ្គលនោះនឹងឆ្លងជំងឺនេះម្ដងទៀតឯកសាររបស់មជ្ឈមណ្ឌលព័ត៌មានជាតិផ្នែកសុខភាពស្ត្រីនៃក្រសួងសុខាភិបាលសហរដ្ឋអាមេរិកបានឲ្យដឹងថានៅអាមេរិកធម្មតាគេអាចព្យាបាលដោយប្រើថ្នាំ Azithromycin ប្រើតែម្ដងឬក៏ប្រើថ្នាំ Doxycycline រយៈពេល1អាទិត្យហើយក៏មានប្រភេទថ្នាំ Antibiotic ដែលធានាសុវត្ថិភាពចំពោះស្ត្រីមានផ្ទៃពោះនោះផងដែរ